បាទចឹងហើយលោកគ្រូនឹងធ្វើកំណែលំហាត់គេមានថ្នាក់ទី11នៅក្នុងទំព័រទី26អញ្ចឹងយើងសង្កេតមើលតោះគ្នាប្រព័ន្ធកែទី1ទី2ទី3ហើយនៅទី4មួយទៀតបាទអញ្ចឹងមុននឹងកែលំហាត់យើងសង្កេតមើលប្រមូលនេះតិចបាទអញ្ចឹងដើម្បីរកចំនួនម៉ូលចំនួនម៉ូលយើងត្រូវយកចំនួនអាតូមចំនួនអាតូមចែកនឹងចំនួនអាវ៉ូកាដ្រូចឹងចំនួនអាវ៉ូកាដ្រូនេះចំនួនអាវ៉ូកាដ្រូស្មើ 6.02 គុណនឹង10ស្វ័យគុណ23អានេះគេហៅថាចំនួនអាវ៉ូកាដ្រូបាទហើយដើម្បីរកចំនួនម៉ូលយើងត្រូវយកម៉ាស់បាទនៃអង្គធាតុចែកជាមួយនឹងម៉ាស់ម៉ូលបាទចឹងនេះម៉ាស់នៃអង្គធាតុនឹងគិតជាក្រាមម៉ាស់ម៉ូលគិតជាក្រាមក្នុង1ម៉ូលចំនួនម៉ូលនេះគេគិតជាម៉ូលបាទឥឡូវយើងសង្កេតមើលដល់លំហាត់របស់យើងវិញលំហាត់យើងគេឲ្យយើងកំណត់ចំនួនម៉ូលដែលត្រូវនឹងធាតុខាងក្រោមបាទក 6.02 គុណនឹង10ស្វ័យគុណ23អាតូមអាតូមរបស់នៃអង្គអញ្ចឹងយើងកំណត់ចំនួនម៉ូលកំណត់ចំនួនម៉ូលដែលត្រូវនឹងធាតុបាទដែលត្រូវនឹងធាតុខាងក្រោមបាទដែលត្រូវនឹងធាតុខាងក្រោមក 6.02 គុណនឹង10ស្វ័យគុណ23អាតូមរបស់ណេណេអង្គបាទណេអង្គចំនួនអាតូមវាគេឲ្យមក 6.02 គុណនឹង10ស្វ័យគុណ23អាតូមឥឡូវយើងចង់រកចំនួនម៉ូលតើចំនួនម៉ូលរបស់ណេអង្គមានប្រមាណអញ្ចឹងអត់អីប្រមាណទេយើងអនុវត្តតាមរូបមន្តយកមកទៅនេះដើម្បីរកចំនួនម៉ូលយើងត្រូវយកចំនួនអាតូមចែកនឹងចំនួនអាវ៉ូកាដ្រូបាទចឹងដើម្បីរកចំនួនម៉ូលបាទដើម្បីរកចំនួនម៉ូលរបស់ណេអង្គយើងត្រូវយកចំដើម្បីរកចំនួនម៉ូលរបស់ណេអង្គយើងត្រូវយកចំនួនអាតូមរបស់ណេអង្គចំនួនអាតូមមានប្រមាណនេះចំនួនអាតូមមានប៉ុណ្ណឹងណា 6.02 គុណនឹង10ស្មើគុណ20.3នឹងចំនួនអាតូមរបស់ណេអង្គដែលគេឲ្យដែលគេប្រាប់នៅក្នុងប្រធានចែកនឹងចំនួនអាវ៉ូកាដ្រូអញ្ចឹងចំនួនអាវ៉ូកាដ្រូរូបមន្តគេយើងដឹងហ្នឹងចំនួនអាវ៉ូកាដ្រូយើងត្រូវចាំទៅវាស្មើ 6.02 គុណនឹង10ស្វ័យគុណ23ដែរអញ្ចឹងចែកនឹងចំនួនអាវ៉ូកាដ្រូបាទអញ្ចឹងចំនួនដដែលចែកចំនួនដដែលស្មើ1បាទអញ្ចឹង1និង1អីគឺ1ម៉ូលបាទ1ម៉ូលបាទអញ្ចឹងដូចនេះចំនួនម៉ូលរបស់នៃអង្គគឺ1ម៉ូលនេះចំណោយរបស់វាឥឡូវនិយាយចូលដល់ខ 3.02 នៅ 3.011 គុណនឹង10ស្វ័យគុណ23បាទ23អាតូមបាទអាតូមមកឲ្យគេបោះម៉ាញ៉េស្យូមបោះម៉ាញ៉េស្យូមអញ្ចឹងយើងរកចំនួនម៉ូលទៀតណាចំនួនម៉ូលរបស់ម៉ាញ៉េស្យូមចឹងដើម្បីរកចំនួនម៉ូលម៉ាស់របស់ម៉ាញ៉េស្យូមយើងត្រូវយកចំនួនអាតូមចែកនឹងចំនួនអាវ៉ូកាដ្រូចំនួនអាតូមមានប្រមាណចំនួនអាតូមនេះគេឲ្យក្នុងប្រធានណា 3.011 គុណនឹង10ស្វ័យគុណ23ចែកនឹងចំនួនអាវ៉ូកាដ្រូចឹងចំនួនអាវ៉ូកាដ្រូនេះ 6.02 6.02គុណនឹង10ស្វ័យគុណ23បាទចឹងយើងចែកទៅយើងឃើញ 0.50 ម៉ូលបាទដូចនេះចំនួនម៉ូលរបស់ម៉ាញ៉េស្យូមគឺឃើញប៉ុណ្ណឹងណាបាទចឹងយើងចូលដល់ចំណុចគោមួយទៀតចំណុចគោ
3.25 គុណនឹង10ស្វ័យគុណ5ការ៉ាមបាទរបស់អីសំណរបាទចឹងគេរកចំនួនម៉ូលចំនួនម៉ូលរបស់សំណរតើសំណរនឹងមានចំនួនម៉ូលប៉ុន្មានប៉ុន្តែអានេះគេប្រាប់ការ៉ាមគេប្រាប់ម៉ាស់បាទចឹងគេរកចំនួនម៉ូលវាតើចឹងដើម្បីរកចំនួនម៉ូលរបស់សំណរចំនួនម៉ូលយកឲ្យធ្វើអីចំនួនម៉ូលចំនួនម៉ូលនេះរូបមន្តវាយកអមយកម៉ាស់បាទអង្គធាតុចែកមួយម៉ាស់ម៉ាស់ម៉ូលបាទចំនួនម៉ូលអានេះក៏ចំនួនម៉ូលដែរចំនួនម៉ូលយើងយកចំនួនអាតូមចែកនឹងចំនួនអវកត្រុងអញ្ចឹងរូបមន្តវាមាន2អញ្ចឹងយើងគួរប្រើរូបមន្តណាឲ្យវាត្រូវបាទបើយើងប្រើចំនួនម៉ូលបើយើងរកចំនួនម៉ូលតាមរូបមន្តនេះលុត្រាគេគេប្រាប់ចំនួនអាតូមតែចំនួនអាតូមគេអត់ប្រាប់គេប្រាប់ម៉ាស់របស់អង្គធាតុហ្នឹងគេប្រាប់ម៉ាស់របស់សំណរបាទរបស់សំណរអញ្ចឹងបើគេប្រាប់ម៉ាស់របស់សំណរអញ្ចឹងយើងរកចំនួនម៉ូលអនុវត្តតាមរូបមន្តនេះអញ្ចឹងយកម៉ាស់អង្គធាតុម៉ាស់សំណរចែកជាមួយម៉ាស់ម៉ូលរបស់សំណរតោះតោះទៀតអញ្ចឹងម៉ាស់របស់សំណរមានប្រមាណម៉ាស់សំណរយើងដឹងនេះគេឲ្យ 3.25 គុណនឹង10ស្វ័យគុណ5ការ៉ាមចេះម៉ាស់របស់វាចុះម៉ាស់ម៉ូលសំណរម៉ាស់ម៉ូលរបស់សំណរនេះនេះម៉ាស់ម៉ូលរបស់សំណរនេះ207បាទអានេះគេឲ្យដែរ207បាទ207ក្រាមក្នុង1ម៉ូលអានេះបាទក្នុង1ម៉ូលបាទអញ្ចឹងយើងដឹងអស់យើងចែកតែម្ដងទៅយើងឃើញបាទអញ្ចឹងចំនួនម៉ូលរបស់សំណរស្មើនឹងម៉ាស់ 3.25គុណនឹង10ស្វ័យគុណ5ចែកជាមួយនឹង200បាទចែកជាមួយនឹង207ចឹងយើងចែកទៅយើងឃើញ 0.015 គុណនឹង10ស្វ័យគុណ5ម៉ូលចឹងដូចនេះចំនួនម៉ូលរបស់សំណរគឺឃើញប៉ុណ្ណឹងបាទចឹងឥឡូវយើងចូលដល់ខបាទខដូចគ្នាចឹងណាបាទខយើងធ្វើដូចគ្នាចឹងបាទខ150ក្រាម150ក្រាមបាទម៉ាស់របស់ស្ពាន់ធំគេឲ្យ150ក្រាមចឹងគេសួររកចំនួនម៉ូលដូចគ្នាចឹងដើម្បីរកចំនួនម៉ូលរបស់ស្ពាន់ធំយើងត្រូវយកឲ្យធ្វើអីរូបមន្តវាតែមួយណាដើម្បីរកចំនួនម៉ូលស្ពាន់ធំយកម៉ាស់ស្ពាន់ធំចែកជាមួយម៉ាស់ម៉ូលម៉ាស់ស្ពាន់ធំចែកជាមួយម៉ាស់ម៉ូលឥឡូវម៉ាស់បោះស្ពាន់ធំគេឲ្យប្រមាណគេឲ្យ150ក្រាមបាទ150ក្រាមចែកជាមួយម៉ាស់ម៉ូលរបស់ស្ពាន់ធំម៉ាស់ម៉ូលរបស់ស្ពាន់ធំមានប៉ុន្មានបាទ32ណាចឹងយើងចែកទៅយើងឃើញណាបាទបាទអញ្ចឹងយើងចែកទៅយើងឃើញ 4.68 ម៉ូលព្រោះនេះចំនួនម៉ូលរបស់ស្ពងធំគឺឃើញប៉ុណ្ណឹងបាទ